សុខស្ដីបងបាទសុខសប្បាយបងសុខសប្បាយមានពុនហ្នឹងមានហើយមានពុនហ៎បាទចុំជាអើយហើយដុសលៀងដុសលៀងរាល់ថ្ងៃនេះបាទហ្នឹងបាទហើយគុណភាពឡាននេះយ៉ាងម៉េចដែរបងល្អតាមឯងល្អហ៎សាច់ឆ្នាំអីមិនដែរបងមានបុកប៉ះអីអត់បាទល្អតែគឺគាត់ចឹងហ្នឹងបាទអត់បុកប៉ះអីទេបងណាបាទសុំមើលមកជុំតិចណាបងណាបាទបាទជឿជុំបាទនេះគឺជាធុនតារាសម្រាប់បងប្អូនបាទធុនតារាកំពុងតែចូលខ្លួនបាទឲ្យក្រុមការងារយើងសម្អាតប៉ូលីមកស្អាតជូនដល់អធិជនបាទបើសិនមកពុកម៉ែបងប្អូនមានតម្រូវការចង់បានពពួកធុនតារាបាទបាទជាប្រភេទធុនកម្លាំងបាទគេហៅថាដំរីទឹកណាពុកម៉ែបងប្អូនបាទស្លាកលេខបាទ2អសបាទ PAQ ពុកម៉ែបងប្អូន76 79បាទមើលមកជុំសិនណាពុកម៉ែបងប្អូនណាសាច់ឆ្នាំ original ស៊ីនដែរម្ដងពុកម៉ែបងប្អូនបាទឆ្នាំ07 full option សម្រាប់មកគ្រឿងនេះបាទបាទមិញក្រុមការងារយើងបានប្រាប់ហើយថាឡាននេះគឺអត់បុកអត់ប៉ះកាត់តអីទេណាពុកម៉ែបងប្អូនបាទជំនាញជូននៅគុណភាពបាទដល់ពុកម៉ែបងប្អូនបាទប្រសិនបើពុកម៉ែបងប្អូនមានតម្រូវការនឹងចាប់អារម្មណ៍ចង់ប្រឹក្សាបងរំលោះសុទ្ធ 100% ក្តីបាទប្រឹក្សាបងរំលោះជាមួយនឹងការចូលរួមទៅតាមលទ្ធភាពរបស់ពុកម៉ែបងប្អូនបាទឱកាសការដកយករថយន្តមួយគ្រឿងនេះបាទពីដៃគូធនាគារយើងបាទលឿនតែម្ដងពុកម៉ែបងប្អូនបងនេះគេហៅពណ៌អីបងសុំជាក់តិចមើលប្រផេះឬក៏អីចេះនៅខ្មែរគេហៅពណ៌ស្បៃជ្រក់ស្បៃជ្រក់អេបាទចុំជាក់ស្បៃជ្រក់ណាបងណាបាទឆ្នាំ07ណាបងឆ្នាំ07បាទអរគុណសម្រាប់ការចូលទស្សនានៅវីដេអូមួយនេះពុកម៉ែបងប្អូនបើសិនបើមានតម្រូវការនឹងចង់បាននៅរថយន្តមួយគ្រឿងនេះបាទសូមទម្លាក់លេខមួយខ្សែចូលក្នុងប្រអប់សាររបស់ page យើងខ្ញុំបាទក្រុមការងារនឹងធ្វើការទំនាក់ទំនងទៅកាន់ពុកម៉ែបងប្អូនវិញបាទសូមអរគុណសូមជម្រាបលា